ចាសួស្តីបងប្អូនហាក់ទី9ទាំងអស់គ្នាថ្ងៃនេះយើងមកបន្តលំហាត់គណិតវិទ្យារបស់យើងជាបន្តទៀតណាដែលលំហាត់ថ្ងៃនេះជាលំហាត់លេខ2ដែលស្ថិតនៅក្នុងមេរៀនទី6អឺបំណែកចែកប្រេកង់ណាអញ្ចឹងបំណែកចែកប្រេកង់នេះនេះវាជាលំហាត់ក្រោយសភៅក្រសួងអប់រំរបស់យើងណាគឺស្ថិតនៅក្នុងទំព័រទី72ក្នុងមេរៀនបំណែកចែកប្រេកង់អញ្ចឹងមុននឹងចាប់ផ្ដើមធ្វើដំណោះស្រាយនៃវិធានលំហាត់របស់យើងអូនកុំភ្លេចចុច like ចុច Subscribe ហើយសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីបងប្អូនទទួលបានលំហាត់ដែលអ្នកគ្រូផុសថ្មីថ្មីជារៀងរាល់ថ្ងៃតោះឥឡូវនេះយើងក៏លេខមកកាន់ប្រធានលំហាត់របស់យើងទាំងអស់គ្នាតនអានអូនអានមកគេស្រង់ស្ថិតិចំនួនកូនតាមគ្រួសារនីមួយៗក្នុងតំបន់មួយបានតារាងដូចខាងក្រោមតជួរលើនេះអូនជួរលើនេះចំនួនកូនណាជួរលើទាំងអស់ហ្នឹងចំនួនកូនហើយជួរក្រោមគឺគេនិយាយអំពីចំនួនគ្រួសារណាអញ្ចឹងគេថាចំនួនកូននេះ0មានកូន0អត់មានកូនសោះណា0ហ្នឹងមានន័យថាអត់មានកូនសោះ1ហ្នឹងចំនួនកូន1នាក់មិនទាន់ណា2ហ្នឹងមានន័យចំនួនកូន2នាក់ដល់ពេលលេខ3ចំនួនកូន3នាក់លេខ4ចំនួនកូន4នាក់អញ្ចឹងតគ្នារហូតទៅអញ្ចឹងណាហ៎144នេះមានន័យថាអីគេអូនមើលចំនួនគ្រួសារអញ្ចឹងមានន័យថា144ហ្នឹងគឺគ្រួសារណា195ក៏គ្រួសារដែរអញ្ចឹងជួរលើគឺតាងដល់ចំនួនកូនហើយជួរក្រោមគឺតាងដល់ចំនួនគ្រួសារអញ្ចឹងអត្ថន័យនៃការគូសតារាងហ្នឹងមានអត្ថន័យថាអ្នកដែលនៅក្នុងភូមិហ្នឹងឬក៏នៅក្នុងតំបន់ហ្នឹងណាដែលអត់មានកូនសោះអត់មានកូនសោះអញ្ចឹងមានចំនួន144គ្រួសារអត់តណាចំណែកឯអ្នកដែលមានកូនម្នាក់ណាអ្នកដែលមានកូនម្នាក់ហ្នឹងមាន195គ្រួសារចំណែកឯគ្រួសារដែលមានកូន2នាក់ចឹងមាន130គ្រួសារចំណែកឯមានអ្នកមានកូន3នាក់ចឹងមាន80គ្រួសារចំណែកអ្នកមានកូន4នាក់មាន58គ្រួសារចំណែកអ្នកមានកូន5នាក់មាន45គ្រួសារ6នាក់មាន24គ្រួសារអញ្ចឹងអូនណាចំណែកអ្នកមានកូន7នាក់មាន6គ្រួសារដល់កូន8នាក់មាន3គ្រួសារអូនណាអូនយល់អត្ថន័យហ្នឹងណាណាគេស្រង់ស្ថិតិចំនួនកូនតាមគ្រួសារនីមួយៗក្នុងតំបន់មួយបានដល់បានតារាងដូចខាងក្រោមនេះតារាងនេះគឺជាការប្រមូលផ្ដុំទិន្នន័យដាក់ក្នុងតារាងបំណែកចែកប្រៃកង់ហើយវាអត់រប៉ាត់រប៉ាយពីវាពីការដោយការពីលំហាត់ទី1ណាអញ្ចឹងលំហាត់នេះគឺគេដាក់នៅដាក់ស្រង់ទិន្នន័យហ្នឹងដាក់ក្នុងតារាងបំណែកចែកប្រៃកង់ហើយនេះតារាងបំណែកចែកប្រៃកង់គេសំខាន់អូនត្រូវយល់ថាជួរលើគឺជាចំនួនកូនជួរក្រោមតាំងដោយចំនួនគ្រួសារ0នេះគឺអត់មានកូនសោះគឺមាន144គ្រួសារអញ្ចឹងណាតោះឥឡូវយើងចូលដល់ធានលំហាត់របស់យើងតុងកគេសួរយើងកខគួរឥឡូវយើងអានមួយយើងឆ្លើយមួយណាបង្កើតតារាងដែលបង្ហាញអំពីប្រេកង់កើននិងថយណានេះអ្នកគ្រូបានគូសតារាងហើយណាដើម្បីកុំឲ្យស៊ីពេលវេលាអូនច្រើនតោះដំណោះស្រាយក្នុងកគឺយើងបង្កើតតារាងប្រេកង់អញ្ចឹងប្រេកង់យើងតាំងដោយអក្សរ F F ធំក៏បាន F ទូចក៏បានណាអញ្ចឹងប្រេកង់កើនសញ្ញាព្រួញឡើងលើទៅណាចំណែកប្រេកង់ថយគឺសញ្ញាព្រួញចុះក្រោមទៅតោះអញ្ចឹងកូនកុំភ្លេចស្រង់លំនាំដើមមកគេមកវិញមកព្រោះអានថាតារាងបំណែកចែកប្រេកង់មកគេដេករបស់យើងយើងគូឈរយ៉ាគូដេកដូចគេណាអញ្ចឹងនេះគឺជាចំនួនកូនចំនួនកូននេះគឺយើងតាំងដោយ x អូនណាអញ្ចឹងចំនួនកូនហើយនេះលើនេះគឺចំនួនគ្រួសារចំនួនគ្រួសារគឺយើងតាំងដោយអក្សរ F ណាតោះអឺអ្នកគ្រូលុបសេអក្សររៀងទូចទូចតិចសិនកុំឲ្យអក្សរ F វាយើងមើលអក្សរឃើញណាអញ្ចឹងចំនួនគ្រួសារនឹងគ្រូសេចំហើយដាក់គ្រួសារណានឹងចំនួនគ្រួសារអញ្ចឹងតើកាលណានឹងគ្រូសេអក្សរ F មិនបាច់ដាក់អក្សរសេអក្សរថាចំនួនគ្រួសារក៏យើងដឹងដែរតែ F ហ្នឹងគឺចំនួនគ្រួសារណាតោះនេះគឺប្រេកង់កើនខាងនេះគឺប្រេកង់ថយគេសួរតែប៉ុណ្្នឹងឯណាតោះចំនួនកូនអូនមើលទៅក្នុងតារាងនេះមកចំនួនកូនមាន0មានកូនអត់មានកូនសោះដល់មានកូន8នាក់ចឹងអត់មានកូនសោះមានកូន1នាក់មានកូន2នាក់កូន3នាក់កូន4នាក់កូន5នាក់កូន6នាក់កូន7នាក់កូន8នាក់ហើយកន្លងក្រោមគេនេះគឺសរុបអូនណាតោះបន្តទៀតគឺយើងមើលចំនួនគ្រួសារអញ្ចឹងចំនួនគ្រួសារ អ្នកដែលអត់មានកូនសោះគឺមានគ្រួសារមានន័យថាចំនួនគ្រួសារដែលអត់មានកូនសោះគឺមាន144គ្រួសារអត់មានកូនសោះជាង144សេបន្តបន្តមកមានកូនម្នាក់195 195កូនម្នាក់កូន2នាក់130ចឹងណាតោះ130 80 58 45ទៅ80 58 45អីទៀត24 6 3 24 6 3តោះមិនដែរនេះមានន័យថាយើងស្រង់គ្រាន់តែថាតារាងនៅក្នុងតារាងអំណាចចេះប្រេកង់របស់គេវាគេដាក់មកដេកហើយយើងបង្កើតទៅជាតារាងឈរណាតោះឥឡូវនេះយើងសរុបមកយើងបូកបញ្ចូលគ្នាអស់មកតើយើងឃើញសរុបមែនដែរបូកមកបូកលេខមកតោះកុំឲ្យមានការបូកលេខយូរអ្នកគ្រូបូកឲ្យហើយណាតោះបូកហើយមកគឺឃើញ685អូនណាតោះគឺបូកអូនយក144បូក195បូក130បូក80បូក58បូក45បូក24បូក6បូក3ទៅគឺយើងឃើញសរុបទៅគឺឃើញ685គ្រួសារតោះឥឡូវយើងចូលដល់ប្រេកង់កើនចឹងហ្វ្រេកង់កើននេះគឺបានមកពីផលបូកហ្វ្រេកង់បន្តបន្តពីលើចុះក្រោមអូនមើលចេះអាពីរហ្នឹងវាអាចច្រឡំគ្នាអាមួយពីលើចុះក្រោមអាមួយពីក្រោមឡើងលើអឺពីលើនេះក្បាលព្រួយវានៅលើឃើញទេក្បាលព្រួយនៅលើចឹងធ្វើពីលើមកមុនអូនតើណាដល់ពេលអានេះព្រួយវានៅក្រោមអានេះវាចំណាំបើព្រួយវានៅក្រោមធ្វើពីក្រោមមកមុនអាហ្នឹងមើលអញ្ចឹងណាតោះនេះធ្វើពីលើមកមុនណាគេតាក់ទងជាមួយនឹងហ្វ្រេកង់ណាអញ្ចឹងហ្វ្រេកង់កើននិងហ្វ្រេកង់ថយដើម្បីទទួលបានហ្វ្រេកង់កើនហ្វ្រេកង់ថយគឺយើងមើលទៅលើហ្វ្រេកង់គឺអត់មើលទៅលើទិន្នន័យទេ x នេះហៅថាទិន្នន័យនេះគឺមើលទៅលើតារាងនឹងទាំងពីរគឺតារាងនេះអត់មើលទេណាតោះអញ្ចឹងហ្វ្រេកង់កើនបានមកផលបូកហ្វ្រេកង់បន្តពីលើចុះក្រោមអញ្ចឹងមុនដំបូងអត់បូកទេមុនដំបូងអណាយសេមកដែរគឺ144អូនឃើញទេបន្តមកអណាយយក144ហ្នឹងណាយកទៅបូកជាមួយនឹង195មិនគេហៅថាផលបូកហ្វ្រេកង់កើនហ្នឹងគឺជាផលបូកហ្វ្រេកង់បន្តបន្តពីលើចុះក្រោមអញ្ចឹងយើងបូកវាបន្ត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 មកអូនតោះណាអញ្ចឹង144អូនណាយកបូកជាមួយនឹង195មកឃើញមែនអូនឃើញមែន144បូក195ចេញ339ណាណា339តើមកណាយក339បូកជាមួយនឹង130មកអូនឃើញហ៎ម៉ាន339បូក130ចេញ469ចឹងអូន469តើមកណាយក469ហ្នឹងបូកជាមួយនឹង80ទៀត469បូក80ឃើញមែនអូន9បូក0 9អានេះ9បូក6 14អញ្ចឹងបាន549អញ្ចឹងណានេះ549អាណាយកបូកជាមួយនឹង58ទៀត549បូក58ចេញប្រហែលអូនចេញ607ណា607អញ្ចឹងណាណាតើមកអាណាយក607ហ្នឹងបូកជាមួយនឹង45ណាចេញប្រហែលអូន607បូក45ចេញ652តើមកអាណាយក652បូក24មកចេញ670 676អញ្ចឹងអូន676តើមកអូនយកបូកបន្តទៀតមក676បូក6មក676បូក6ចេញមែនអូន682អញ្ចឹងណា682បន្តទៀតអូនណាយក682បូក3មកចេញ685អស់ហើយកឡោនកឡោនសរុបអត់មានទេនៅហ្វ្រេកង់កើននៅហ្វ្រេកង់ថយអត់មានកឡោនសរុបទេណាកឡោនសរុបមានតែនៅលើអឺចំនួនគ្រួសារហៅថា F ណាតោះឥឡូវយើងចូលដល់ហ្វ្រេកង់ថយគឺយើងមើលព្រួញយើងយើងមើលព្រួញយើងព្រួញយើងពីក្រោមពីក្រោមមកចឹងយើងធ្វើពីក្រោមមកអញ្ចឹងយើងវាតាក់តងជាមួយនឹងតាហ្វ្រេកង់ឯងប្រយ័ត្នអូនទៅមើលហ្វ្រេកង់កើនអីខុសហើយកន្លែងហ្នឹងមើលព្រួញអ្នកគ្រូបាញ់ឲ្យច្បាស់ណាចឹងមើលមក600 685នេះមើលអានេះកុំមើលអានេះកុំមើលកន្លងនេះចឹងអូនបាញ់ទៅអឺបាញ់ទៅសុំតោះបាញ់ខុសអានេះអានេះកឡោនអានេះកឡោនសរុបតាបាញ់ទៅលេខនេះអញ្ចឹងហ្វ្រេកង់យើងមានតែមានតែពី0មកដល់8នេះអញ្ចឹងពីលេខ144ទៅដល់លេខ3អត់ដល់លេខនេះទេណាតើអញ្ចឹង3បាញ់ទៅអញ្ចឹងលេខនេះលេខ3 ចឹងអ្នកគ្រូព្រោះបាញ់685អូនមើលតិនន័យអូនមើលតិនន័យតិនន័យយើងចំនួនកូនយើងអ្នកអត់មានកូនសោះពីលេខ0ដល់លេខ8ចឹងពីអត់មានកូនសោះដល់កូន8នេះចឹងប្រៃកង់យើងក៏ចឹងដែរពី144ដល់លេខ3អូនតើណាប្រយ័ត្នច្រឡំណាតោះយ៉ាឲ្យច្រឡំអញ្ចឹងអូនសេ3សិនណាតើមកណៃយក3នេះមើលប្រៃកង់អូនណាអូនមើលប្រៃកង់ណាចឹងយក3បូក6ចឹងបាន9យក9បូក24 9បូក24ចេញ30 33តមកអូនណាយក33បូកជាមួយនឹង45អូនណា33បូកជាមួយនឹង45ចេញ78 78អូនយកទៅបូកជាមួយនឹង58 78បូក58បានប៉ុន្មានអូន136ណា136 136អូនយកទៅបូកជាមួយនឹង80ចេញបានអូន136បូក80ចេញ216មែនទេ216តើមកអូនយក216បូក130 346ចឹងអូន346ណាចឹងបាន346តើមកអូនយក346បូក195អូនបូកមក346បូកជាមួយនឹង195ចេញបាន541 541បូកមកតោះអញ្ចឹង541បូកជាមួយនឹង144ទៅវាចេញ685 685ណាការរកប្រៃកង់កាន់ប្រៃកង់ថយគេដឹងថាគេរកខយត្រូវនៅកន្លែងលេខខ្ពស់របស់គេលេខកពូលណាកពូលព្រួយហ្នឹងលេខ144ហើយនឹងសុំតោះយើងមើលលេខដែលខ្ពស់ជាងគេណាចឹងប្រៃកង់កើនលេខដែលខ្ពស់ជាងគេហ្មងអូនមើលមើលកឡនប្រៃកង់កើនណាគឺ685អត់តណាតមកមើលប្រៃកង់ថយលេខដែលខ្ពស់ជាងគេលេខហ្មងវាថយថយពីណាមកវាថយពី685មកអញ្ចឹងអ្នក685ប្រៃកង់កើនវាកើនពី144ដល់685អញ្ចឹងគេមើលអញ្ចឹងអូនឃើញទេលេខដែល maximum របស់វាគឺខ្ពស់បំផុត685ហើយនេះក៏ខ្ពស់បំផុត685វាស្មើសរុបនេះអញ្ចឹងវាស្មើអាកឡនសរុបនេះនេះគ្រូគូឆោតឆោតជាអញ្ចឹងកឡនសរុបនេះអញ្ចឹងអាកឡនសរុបហ្នឹងអាកឡនសរុបហ្នឹងគឺត្រូវតែស្មើនឹងលេខ maximum នៃប្រេកង់កើនហើយនិងប្រេកង់ថយករណីដែល maximum តម្លៃខ្ពស់បំផុតណាអញ្ចឹងករណីដែលតម្លៃខ្ពស់បំផុតរបស់ប្រេកង់កើនហើយតម្លៃខ្ពស់បំផុតរបស់ប្រេកង់ថយហ្នឹងស្រាប់អូនបូកតតគ្នាទៅអត់ស្មើនឹងអាសរុបនេះចឹងអូនឯងហ្នឹងអ្នកធ្វើខុសអត់តាន់ទេតអស់ហើយបន្តទៀតគេសួរចូលដល់សំណួរតុងខណាណាខតើក្នុងតំបន់នេះមានប្រមាណគ្រួសារក្នុងតំបន់នេះមានប្រមាណគ្រួសារនេះចំនួនគ្រួសារមាន144គ្រួសារ195គ្រួសារ130គ្រួសារ80គ្រួសារ58គ្រួសារ45គ្រួសារដល់3គ្រួសារអញ្ចឹងមានប្រមាណគ្រួសារអ្នកយើងបូកហើយតាមាន685គ្រួសារមិនតាន់ណាបន្តមកទេគេសួរថាតើមានប្រមាណគ្រួសារដែលមានកូនយ៉ាងច្រើន5នាក់អញ្ចឹងអាយ៉ាងច្រើនហ្នឹងគឺយើងមើលទៅលើប្រេកង់កើនអត់តាន់ណាចឹងយ៉ាងច្រើនហ្នឹងយើងថាសួរថាចឹងអ្នកគ្រូខំបង្កើតប្រេកង់កើនហត់សឹងអីឯងតើវាមានផលប្រយោជន៍អីគេចឹងឧទាហរណ៍ឥឡូវយើងមើលទៅលើលេខ5ចឹងយើងមើលទៅលើលេខ5ណាចឹងបើគេសួរថាតើគេសួរទៅលើគេសួរថាតើចំនួនគ្រួសារដែលមានកូន5នាក់ហ្នឹងមានប៉ុន្មានគ្រួសារអូនបាញ់ទៅគ្រួសារភ្លឹបមាន45គ្រួសារចឹងអ្នកដែលមានកូន5នាក់ហ្នឹងមាន45គ្រួសារបន្តទៀតគេសួរថាតើតើអ្នកដែលមានកូនយ៉ាងច្រើន5នាក់មានប៉ុន្មានគ្រួសារអញ្ចឹងពាក្យយ៉ាងច្រើនយើងបាញ់ទៅលើសញ្ញាព្រួញនោះប្រៃកង់កើនអញ្ចឹងនេះយ៉ាងច្រើននេះអាប្រៃកង់កើនហ្នឹងគឺយ៉ាងច្រើនអូនចាំណាអញ្ចឹងហ្នឹងនេះហ្នឹងយ៉ាងច្រើនប្រៃកង់កើនតពេលប្រៃកង់ថយគឺយ៉ាងតិចអាហ្នឹងវាមានផលប្រយោជន៍អញ្ចឹងណាណាគេសួរថាយ៉ាងច្រើន5នាក់មែនកូនយ៉ាងច្រើន5នាក់មែន652ណា652គ្រួសារគេសួរថាអ្នកដែលមានកូនយ៉ាងតិច5នាក់មែនគឺ78គ្រួសារអញ្ចឹងប្រេកង់ថយយ៉ាងតិចប្រេកង់កើនយ៉ាងច្រើនហើយអាអត់មាននេះអាអត់មានកើនឲ្យថយនេះគឺជាចំនួនគ្រួសារណាអញ្ចឹងអ្នកដែលមានកូន5នាក់45គ្រួសារ5នាក់យ៉ាងតិច 678គ្រួសារ5នាក់យ៉ាងច្រើន652គ្រួសារប៉ុណ្ណឹងតោះឥឡូវយើងចាប់ផ្ដើមឆ្លើយសំណួរគេសំណួរក្នុងខក្នុងតើក្នុងតំបន់នេះមានប៉ុន្មានគ្រួសារអញ្ចឹងយើងសរសេរមកក្នុងតំបន់នេះមានចំនួន685គ្រួសារហើយតទៀតតើមានប្រមាណគ្រួសារដែលមានកូនយ៉ាងច្រើន5នាក់យ៉ាងច្រើនអញ្ចឹងមាន652គ្រួសារចំនួនគ្រួសារមានកូនយ៉ាងច្រើន5នាក់មាន652គ្រួសារចាប់មួយគេសួរទៀតនិងប្រមាណគ្រួសារទៀតដែលមានកូនយ៉ាងតិច7នាក់អញ្ចឹងចំនួនគ្រួសារមានកូនយ៉ាងតិច7នាក់មាន7មើលលេខ7នេះលេខ7ហ្នឹងកូន7ហើយគឺសួរប្រើយ៉ាងតិចបើគេអត់យ៉ាងតិចបើគេអត់មានពាក្យយ៉ាងតិចគឺមាន6គ្រួសារបើយ៉ាងតិចមើលទៅប្រេកង់យ៉ាងតិចនោះប្រេកង់ថយអញ្ចឹង9មាន9គ្រួសារចាប់តោះឥឡូវចូលដល់ខ្ទង់គួរគេឲ្យយើងសង់ក្រាបសសរនៃប្រេកង់កើនអញ្ចឹងក្រាបសសរនៃប្រេកង់កើនគឺតមួយទី1គឺតកតងជាមួយនឹងទិន្នន័យហើយនឹងតកតងជាមួយនឹងប្រេកង់កើនអញ្ចឹងតកតងជាមួយទិន្នន័យនេះចំនួនកូនកុំភ្លេចណាបើសិនជាគេអត់ឯងសង់ក្រាបសសរតាំងឲ្យប្រេកង់អញ្ចឹងតកតងជាមួយនឹងទិន្នន័យហើយនឹងប្រេកង់ជួរទី1ហើយជួរទី2តែបើសិនគេឲ្យអត់ឯងសង់ក្រាបសសរតាំងឲ្យប្រេកង់កើនអញ្ចឹងតកតងជាមួយជួរកឡនទី1ហើយនិងកឡនទី3តែបើគេឲ្យអត់ឯងសង់ក្រាបសសរតាំងឲ្យប្រេកង់ថយអញ្ចឹងតកតងជាមួយនឹងទិន្នន័យហើយប្រេកង់ថយអញ្ចឹងទិន្នន័យអត់ចោលទេណាតោះឥឡូវចូលដល់សង់ក្រាបសសរវិញម្ដងគួរសង់ក្រាបសសរតាំងឲ្យឬកណៃដូចគ្នាណាតាំងឲ្យរេកង់កើនតោះមួយជួលលើនេះជួលលើនេះហើយវាមានព្រួយនេះហើយកែងកដានេះអូនចាប់ផ្ដើមមើលតើតប្រេកង់កើនអញ្ចឹងអាជួលលើហ្នឹងអាលើត្រង់អាត្រង់ឡើងលើហ្នឹងគឺប្រេកង់កើនហើយហើយក្រោមគឺជាតម្លៃនៃទិន្នន័យអញ្ចឹងទិន្នន័យនេះគឺចំនួនកូនអ្នកគ្រូតាំងនៅ x អញ្ចឹងតាអាដេកហ្នឹងគឺទិន្នន័យឯងបើសិនទិន្នន័យយើងនិយាយពីចំនួនកូនអញ្ចឹងអាហ្នឹងចំនួនកូនណាបើយើងទិន្នន័យយើងនិយាយពីអាយុអញ្ចឹងអានេះអាយុអញ្ចឹងណាតោះបន្តទៀតអូនមើល x យើងមានលេខ0ដល់លេខ8អញ្ចឹងលេខ0ដល់លេខ8យើងក្រិតមកគឺ0 1 2 3 4 5 6 7 8តោះ8តោះឥឡូវប្រេកង់កើនប្រេកង់កើនយើងមើលលេខតូចជាងគេ144ណាធំជាងគេ685អញ្ចឹងបើយើងយកមួយកន្លាប្រហែលមួយកន្លា100បើយើងយកមួយកន្លា100មិនដែរដោយសារលេខដែលតូចជាងគេលេខ144លេខធំជាងគេ685ឬក៏យើងយកមួយកន្លា50បើ50 50 100មកតោះ ឥឡូវយើងចាប់ដើមវាយើងយក50វាទូចពេកឥឡូវយើងយក1កន្លែង100អញ្ចឹងវាត្រូវ6ប្រឡោះអញ្ចឹង1 2 3 4 5 6តោះអ្នកគ្រូយក1កន្លែង100ហ្នឹងណាអញ្ចឹង100 200 300 400 500 600 700នេះអ្នកគ្រូមិនគិតចឹងចុះបើខ្ញុំយក1កន្លែង50បានអត់បើមកយក1កន្លែង50លេខតូចជាងគេយើងគិតមើលលេខតូចជាងគេ144ដល់លេខ685បើយើងយក1កន្លែង50វាអត់វាបានក៏ប៉ុន្តែវាច្រើនកន្លែងចឹងហ៎ចឹងអ្នកគ្រូយក1កន្លែង100ណាតោះចាប់ដើមចឹងអ្នកអូអ្នកគ្រូអត់ទាន់បានសេចំនួនកូនចឹងនេះ0 1 2 3 4 5 6 7 8តោះចាប់ដើមចឹងអ្នកដែលអត់មានកូនសោះដែលមានអត់មានកូនសោះ0ចឹងប្រេកង់កើនឡើងដល់144ចឹង144ចឹងអ្នកគ្រូកំណត់យកឡើយនេះណាចឹងឡើយនេះឡើយហ្នឹងគឺ144តោះក្រាបសសរពេលយើងគូទៅវាដូចសសរផ្ទះយើងអញ្ចឹងហើយវាអត់ជាប់ជាប់គ្នាទេបើស្អីវាជាប់គ្នាគេមិនមែនហៅក្រាបសសរទេគេហៅថា histogram នេះ144ហ្នឹងតើតើនឹងជាមួយនឹងហ្វ្រេកង់កើនណាសង្ក្រាបសតតាមហ្វ្រេកង់កើនអញ្ចឹងជួយឆនេះគឺយកលេខហ្វ្រេកង់កើនយកមកហើយជួដេកដឹងតែតិន័យកូនម្នាក់កូនម្នាក់មានចំនួនគ្រួសារគឺ339ហ្វ្រេកង់កើន339ចឹងយើងយកពាក់កណ្ដាល350ចឹងអ្នកគ្រូយកកំណត់យកឡើយនេះណាចឹង339តោះនេះ339បន្តទៀតចំនួនកូន2នាក់គឺមាន346ណា346សុំតោះយើងមើលទៅលើហ្វ្រេកង់កើនណាហ្វ្រេកង់កើននេះជួននេះគ្រូឆូតមកកុំឲ្យជាមើលទៅនេះអញ្ចឹង144ហើយ339ហើយ469តោះ469បើកដាល450អញ្ចឹងវាលើសកដាលបន្តិចនេះកដាលអញ្ចឹងវាលើសកដាលបន្តិច469កន្លែងនេះបន្តទៀត469ហើយគឺ549មានកូន3នាក់គឺ549អញ្ចឹង549 5 ពាក់កណ្ដាលអញ្ចឹងខពាក់កណ្ដាលតិចចា549ហើយអីតោះចូលដល់4អញ្ចឹងត្រូវហ្វ្រេកង់កើន607 607អញ្ចឹង6លើស600បន្តិច607តោះលេខ5គឺ652 652ចឹងកន្លែងនេះតោះ652 676 682វ៉ាវអញ្ចឹងកន្លែងនេះ652ចាស់ណា652 នេះ652តោះបន្តទៀតលេខ6ត្រូវតិន័យលេខ6ត្រូវនឹង676អញ្ចឹងលើបន្តិចទៀត676គួរហើយមក676ណាតន័យលេខ7ត្រូវជាមួយនឹង682គៀកគៀមែនតើណាតោះឥឡូវអ្នកគ្រូដេញ700ឡើងលើតិច682ចឹងលើនឹងបន្តិច682ណានេះបន្តទៀតតន័យលេខ8គឺត្រូវជាមួយនឹង685លើបន្តិចទៀត685អត់អីណាដោយសារលេខវាមើលឃើញតែយើងនឹងដាក់លេខនៅលើនេះវិញបន្តិចទៀត685នេះ682មកដល់កន្លែងនេះបន្តទៀត685គៀកគៀកគ្នាមែនតើណាអានេះយើងក្រិតវាឲ្យចំពាក់កណ្ដាលសសរមកតោះឥឡូវយើងមើលនេះលេខ144អនាអាចដាក់លេខនៅលើកាបនឹងបាននៅលើសសរហ្នឹងណាជាងនេះលេខ339តែបើដាក់ក៏អីណានេះសសរនេះ469សសរនេះ549សសរមួយនេះ607សសរមួយនេះ652សសរមួយនេះ770សំទោស676សសរមួយនេះ682សសរមួយនេះ685នេះគេអាចដាក់អញ្ចឹងបានអូនមិនបាច់ដាក់ចុចចុចក៏បានដែរដាក់លេខនៅលើហ្នឹងណាអញ្ចឹងក្រាបសសរហ្នឹងគឺតាងឲ្យអីក្រាបសសរហ្នឹងគឺតាងឲ្យអឺប្រេកង់អីគេអូនគឺប្រេកង់កើនអញ្ចឹងមានន័យថាអ្នកដែលអត់មានកូនសោះគឺអ្នកនេះមានកូនអត់មានកូនសោះអត់មានកូនសោះហ្នឹងគឺមិនមែន144ទេណាអញ្ចឹងអត់មានកូនសោះគេមើលទៅលើនេះអញ្ចឹង144គ្រួសារតែប្រេកង់កើនគឺសម្គាល់ទៅលើពាក្យថាយ៉ាងច្រើនហ្នឹងណាសម្គាល់ទៅលើពាក្យថាយ៉ាងច្រើននេះអ្នកដែលមានកូនយ៉ាងច្រើនមួយគឺ349គ្រួសារអ្នកដែលមានកូនយ៉ាងច្រើនអត់មានសោះតោះ144គ្រួសារអ្នកដែលមានកូនយ៉ាងច្រើន2នាក់មាន469គ្រួសារអ្នកដែលមានកូនយ៉ាងច្រើន3នាក់មាន549គ្រួសារចឹងទៅអានេះក្រាបហ្នឹងគឺសម្គាល់ទៅលើពាក្យថាយ៉ាងច្រើនដោយសារវាតាំងឲ្យតិន័យប្រេកង់កើនណាអត់អីទេអ្នកគ្រូសូមបញ្ចប់លំហាត់នេះត្រឹមប៉ុណ្ណេះហើយបងប្អូនមានចង្អុលអាច comment សួរអ្នកគ្រូយើងខំនឹងបានណាហើយមុននឹងចប់កុំភ្លេចចុច like ចុច subscribe ហើយសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីបងប្អូនទទួលបានលំហាត់ដែលអ្នកគ្រូផុសថ្មីៗជារៀងរាល់ថ្ងៃចាសសូមអរគុណ